អ្នកអុកញ៉ាលេងនវត្រាឆ្លើយតបវិញភ្លាមបន្ទាប់ពីឃើញសំណីលោកជំទាវអុកញ៉ាននៅវណ្ណៈបង្ហោះនៅថ្ងៃទី28ខែកក្កដាឆ្នាំ2021គេបានឃើញគណនី ឆ្នាំ2021ហើយបងប្អូនប្រជាពលរដ្ឋក៏ចេះដឹងច្រើនសូមកុំធ្វើបាបនឹងបោកប្រាស់ប្រជាពលរដ្ឋដែលគាត់ខំទុកចិត្តនិងបងថាវិការឲ្យអុកញ៉ាអុកញ៉ាដែលបានសាងសង់បុរីនានាសូមដោះស្រាយជូនពួកគាត់ផងអឹមអឹមអូអស់ប្រសិទ្ធភាពលើកម្លាំងរួមពិតហើយទោះដាក់ប៉ុន្មានលានអ្នកមកខមមិនក៏កាន់តែខ្មាស់គេដដែលដំណោះស្រាយមានតែមួយសូមដោះស្រាយជូនប្រជាពលរដ្ឋឲ្យបានឆាប់តាមដែលអាចធ្វើទៅបាន នោះអាចមានសង្ឃឹមស្ដារកិត្តិយសមកវិញខ្លះបើមិនដូច្នោះទេអំពើទុច្ចរិតនានារបស់អុកញ៉ាមួយចំនួនបានកំពុងប៉ះពាល់ដល់មហាជនយ៉ាងខ្លាំងបំផុតហើយជោគវាសនារបស់អុកញ៉ាអុកញ៉ាទាំងនោះមើលទៅហាក់មិនល្អប៉ុន្មានទេសូមបងប្អូនចូលរួមថែរក្សាសម្បត្តិធម្មជាតិរួមគ្នាថែរក្សានិងដាំដើមឈើឲ្យបានកាន់តែច្រើនដើម្បីខ្លួនឯងនិងដើម្បីជនរួមជាតិទាំងអស់គ្នានៅគ្រប់ជំនាន់ ដាំដើមបេង500ដើមនៅភ្នំអរ៉ាល់ប្រឆាំងការកាប់បំផ្លាញព្រៃឈើទោះបីជាសំណេររបស់លោកជំទាវអុកញ៉ានៅវណ្ណៈមិនបានលើកចំចំអំពីអុកញ៉ារូបណាក៏ដោយប៉ុន្តែគេបានឃើញអ្នកអុកញ៉ាលេងនវត្រាក៏បានសេះនៅខាប់ឈិនរបស់លោកជំទាវអុកញ៉ានៅវណ្ណៈរួចក៏បានសរសេរឆ្លើយតបថាបើសិនជាសំណេរនេះសំដៅមកលើខ្ញុំសូមលោកជំទាវពិចារណាផងខ្ញុំមិនមានចេតនាទៅប្រកែក ប្រណាំងជាមួយលោកជំទាវនោះទេបើមិនមែនលោកជំទាវសរសេរខ្ញុំក៏មិនសូវទូចចិត្តនោះឡើយពេលខ្លះមនុស្សមិនអាចល្អគ្រប់ដប់ទេតែខ្ញុំបានចូលរួមសាងអំពើល្អច្រើនដែរទោះមិនបានដាំដើមឈើដោយលោកជំទាវចតកាប់ព្រៃនោះមិនត្រឹមត្រូវឡើយបងគូយល់បើនិយាយពីការរកស៊ីសាងសង់លក់ក្នុងតម្លៃទាបគឺប្រយោជន៍ប្រជាជនខ្ញុំក៏សងលក់បានរាប់ម៉ឺនវិញហើយហើយដំណើរការសាងសង់រាល់ថ្ងៃកន្លងមកលោកជំទាវគូយល់ លោកជំទាវមានដឹងទេថាអតិថិជនជាច្រើនដែលបងយឺតការផ្អាកការបងប្រាក់មិនដែលមានការរឹបអូសទេរឿងនេះជាវិបត្តិដ៏ធំមួយធ្វើឲ្យលំហូរសាច់ប្រាក់មានការលំបាកបង្កឲ្យមានការយឺតយ៉ាវខ្ញុំបានជួបអតិថិជនរោគដំណោះស្រាយគ្រប់ពេលជាច្រើនដងហើយបងក៏បានដឹងដំណោះស្រាយពីករណីសម្រាប់ផ្ទះយឺតទី1តាមកិច្ចសន្យាទី2តាមការអនុគ្រោះគ្នា ទី1តាមច្បាប់គឺខ្ញុំអនុវត្តកិច្ចសន្យាសងសំណងត្រឹមត្រូវតាមកិច្ចសន្យាបើផ្ទះណាយឺតទី2ដំណោះស្រាយសមរម្យផ្ទះមិនទាន់សងរួចរាល់ហើយត្រូវការនៅចាំបាច់ខ្ញុំសុកចិត្តចំណាយថ្លៃជួល២អតិថិជនដែលបានសងរួចរាល់ឲ្យនៅសិនទំរាំផ្ទះគាត់រួចរាល់ខ្ញុំក៏សុកចិត្តការចំណាយលើការសាងសង់កុងត្រាក៏មាននិងដំណោះស្រាយជាច្រើនតាមភាពជាក់ស្ដែង បងចង់ឲ្យស្ថានភាពតានតឹងឲ្យបុរីខូចឈ្មោះហើយបាត់បង់ចំណូលទាំងស្រុងដួលខ្សែធនបង្កឲ្យខ្វះលទ្ធភាពសងតាមកុងត្រាខ្វះលទ្ធភាពបងថ្លៃជួលឲ្យអតិថិជននៅបណ្ដោះអាសន្នខ្វះលទ្ធភាពសាងសង់ហើយខុសកិច្ចសន្យានឹងអាលប្តឹងខ្ញុំឲ្យជាប់គុកទើបបងសប្បាយចិត្តមែន ខ្ញុំជឿថាបងក៏ស្គាល់ពីទឹកចិត្តរបស់ខ្ញុំដែរពួកខ្ញុំរាប់ពាន់រាប់ម៉ឺននាក់រស់ក្រោមជីវភាពអង្គភាពនេះរាល់បញ្ហាក៏ឡើងខ្ញុំមិនដែលគេចវេទនាឡើយតែងរកដំណោះស្រាយគ្រប់ពេលអតិថិជនជំពាក់គាត់រាប់សិបលានបើសិនជាសេដ្ឋកិច្ចល្អការលក់ល្អត្រឡប់មកវិញគ្រប់យ៉ាងនឹងល្អប្រសើររឺចង់ឲ្យបុរីដួលពេលនឹងតែម្ដងបើបុរីដួលដួលបងស្រមៃមើល តើក្រុមការងារដែលរស់ពឹងលើចំនួនក្រុមហ៊ុននិងអតិថិជនរាប់ម៉ឺននាក់អ្នកណាដោះស្រាយជូនពួកគាត់បងកុំមើលតែមួយជ្រុងត្រូវមើលរឿងទាំងមូលរោគដំណោះស្រាយអាចនឹងល្អជាងការរុញដាក់បន្ទុកទាំងអតិថិជននិងបុគ្គលទាំងអតិថិជននិងបុគ្គលិកព្រោះមានអតិថិជនរហូតដល់រាប់សែននៅឯណោះបើបរិយាមានបញ្ហាអ្នកណាទទួលខុសត្រូវចំពោះអតិថិជន សូមលោកជំទាវពិចារណាផងចានេះគឺជាការលើកឡើងរបស់អ្នកអុកញ៉ាលេងនវត្រាឆ្លើយតបទៅកាន់ខាប់ឈិនរបស់លោកជំទាវអុកញ៉ានឹងវណ្ណៈ
Chà ta bởi mật dô liên nạ đáy xôm cho bánh chanh mật tế kháng kào. Ở cùng chà rãm bởi mật tiếng ọc nê tiệ tôn nộp bồ mê ní đáy có xôm bánh chọp ta trâm nì. Xôm ọc cùng, xôm cô rụp lìa.